2ចំណុចដែលបងប្អូនប្រើប្រាស់ laptop តែងតែមើលរំលងចំណុចទី1គឺជាការបើកប្រើប្រាស់ laptop ចំណុចនេះគឺសាមញ្ញៗទេប៉ុន្តែបើសិនជាបងប្អូនបើកមិនបានត្រឹមត្រូវនោះនឹងជួបបញ្ហាបាក់ត្រជៀកជាមិនខានដើម្បីបើកឲ្យបានត្រឹមត្រូវបងប្អូនត្រូវយកដៃចាប់ឲ្យចំចំណុចកណ្ដាលហើយបើកដូចដែលខ្ញុំបានបង្ហាញបាទធ្វើបែបនេះវានឹងជួយឲ្យត្រជៀក laptop របស់បងប្អូនមិនងាយបាក់ចំណុចទី2គឺជាការបិទ laptop បាទមិនយើងបើកឥឡូវយើងបិទវិញសម្រាប់ការបិទ laptop នេះបើសិនជាបងប្អូនបិទមិនបានត្រឹមត្រូវវានឹងអាចប៉ះពាល់ដល់ hardware ក៏ដូចជា window បាទវានឹងធ្វើឲ្យមានបញ្ហាដូច្នេះដើម្បីឲ្យបិទបានត្រឹមត្រូវបងប្អូនត្រូវទី1 save ឯកសារបន្ទាប់មកបិទកម្មវិធីដែលបងប្អូនកំពុងតែប្រើប្រាស់ឲ្យអស់សិនបន្ទាប់មកបងប្អូនធ្វើការចុចប៊ូតុង start និងធ្វើការ shut down ធម្មតាបន្ទាប់ពី shut down បងប្អូនសូមរង់ចាំទាល់តែកុំព្យូទ័ររបស់យើងរលត់បាទរលត់ទៅទាំងស្រុងបន្ទាប់មកយើងធ្វើការបិទនៅ laptop បាទបិទនៅគម្រប laptop ដល់យកដៃចាប់នៅចំចំណុចកណ្ដាលខាងលើដូចគ្នាបន្ទាប់មកទាញបិទជាចុងក្រោយបើសិនជាមានចំណុចខ្វះខាតខ្ញុំបាទសូមខន្តីអភ័យទោសសូមអរគុណសូមជម្រាបលា